ថ្ងៃនេះបង្កើតបានមកដល់ស្រុកកណាតមកជួបជុំគ្រួសារបងប្អូនសាច់ញាតិទេព្រោះដោយសារតែថ្ងៃនេះមកធ្វើបុណ្យ100ថ្ងៃឲ្យយាយចាសូត្រមន្តសូត្រអីចឹងទៅធ្វើបុណ្យតិចបន្តួចបែបលក្ខណៈគ្រួសារមកព្រឹកចឹងបងប្អូនឲ្យពួកក្មួយក្មួយខ្ញុំក្មេងៗបិសាចនេះបងប្អូនឲ្យចេះស្ដាប់ធម៌ស្ដាប់អាខ្លះកុំឲ្យប្រកែមួយមួយនោះទៅកើរកពេកបំពោលសង្គមឲ្យខ្លាំងមួយមួយមានសូត្រមន្តឲ្យផ្កាជាប់សាក់ផងឲ្យផងបែបចេញមានគ្រប់តែម្ដងបងប្អូនយំស្រាយពីភាពសាច់ស៊ីនិយាយទៅនៃណាមកបងប្អូនអូចាំមកសុខភូមិផ្ទះម៉ែបង្កៅនេះគឺសុបាយទៅហៅតែម្ដងបងប្អូននិយាយទៅចង់ឲ្យដឹងថាតើមានអ្វីដែលតកើរកខ្លះមួយមួយអញ្ចឹងយើងទៅមើលទាំងអស់គ្នាចាថ្ងៃនោះម្នាក់ម្នាក់អត់ល្ងុយស្អុយភ្នែកបងប្អូនអើយក្រោកតាពីម៉ោង6ព្រឹកនិយាយពីថាជួលឡានគេមួយឡានហ្នឹងគ្រួសារបង្កៅគឺពេញហែនអស់ដូចដឹកភ្ញៀវទៅខេត្តអញ្ចឹងឥឡូវមកដល់សុខភូមិផ្ទះបង្កៅបងប្អូនចាស់ជីមកតែ1ម៉ោងទេម៉ាក់បង្កៅអើយគេមកទទួលរាក់ទាក់មកទទួលចៅតែចៅម្នាក់ម្នាក់ចាអត់ល្ងុយស្អុយភ្នែកអូមុខម្នាក់ម្នាក់អូចាមុខដូចគេយកតបាញ់ចោលមើលមីកៃលីបងប្អូនអូដូចតំខ្មុំតិចហើយនោះសក់ក្បាលឡើងបាក់កន្ទ្រដូចតំខ្មោចលងរួចអាមីឡានអាមីអើយប៉ស័យប៉សាចម្នាក់ម្នាក់ក្រកតាំងពីព្រលឹមពេកមាត់ម្នាក់ម្នាក់ស្អុយដូចអាចចឹងចាឥឡូវបង្ការគាត់កើតការគាត់ចោះមកជួបជុំគ្រួសារគាត់ចឹងបងប្អូនហើយម្នាក់ម្នាក់សួរថាអូមិនបង្កើតគេងផ្ទះម៉ាក់ចឹងព្រោះដោយសារផ្ទះម៉ាក់បងប្អូនដឹងស្រាប់អីនៅខេត្តចឹងសុទ្ធតែព្រៃមូសច្រើនណាស់បងប្អូនអើយហើយណាមួយពួកវាក្តៅវាអត់សូវចេះនៅចឹងណាបងប្អូនព្រោះវាធ្លាប់តែនៅស្រុកតាជាឲ្យម៉ាក់បង្កើតតថ្ងៃ20ជាងមិនបានឡើងទៅលេងពេញបងប្អូនអញ្ចឹងទៅបានគាត់បានទៅមើលចៅទៅលេងមួយចៅកន្លះខាងកើតព្រោះដោយសារម៉ាក់បង្កើតគាត់ត្រូវមើលចៅគាត់ផ្សេងទៀតដែរមួយកៃលីដេកផ្ទះយាយមិនបើគាត់តែមកដល់រមន់រឆ្កែរបស់យាយណហុកគ្រូកលៀនគិនក៏មើលមិស័យមានវាខំមាត់ផងឲ្យផងអាកិនស្រួលក៏គេសបាយវឹកវរចឹងជួបជុំយាយតាទៅហើយមិស័យមានអត់ខ្ញុំអត់បានទេបងប្អូនទៅតម្លាក់យំតម្លាក់យំអូយនៃណាមើលបងប្អូនអើយហើយនាមមួយឆ្កែមួយដែលមីកៃលីលេលោកមុននេះឥឡូវនេះបងប្អូនគ្នាចង់ផ្សាយផ្សារចង់ឈួររសាតែមីកៃលីវាកវែងកវត្តលោកមុនហាមីឡានជាមួយអាកិនស្រួលគេកើតការជីកកង់សបាយវឹកវរទាំងខ្ញុំទាំងអីបងប្អូនអើយមកដល់តាំងពីម៉ោង7ព្រឹកអត់តន់ស៊ីអីណាម្នាក់ម្នាក់មាត់ស្អុយដូចកថាឡើយបងប្អូនតែមានកម្លាំងញាក់ឥឡូវកើតការឲ្យពួកនឹងចេះសាពះលោកសាពះអីចុះពួកថ្ងៃនេះធ្វើប៉ុនឲ្យយាយបង្កៅចឹងណាបងប្អូនឲ្យពួកវាទិញពធពធពធឲ្យពួកវានៅមកកន្លាតសក់ឲ្យបងប្អូនព្រោះដោយសារអីពួកវារបៀបថាមានវិញ្ញាណនៅក្នុងខ្លួនតែពេលលោកសូត្រទៅវាចិត្តតែក្តៅរៀលមួយមួយខ្ញុំចេះតែប្រាប់វាថាតិចទៀតវិញ្ញាណចាញ់ហើយចាវាទ្រាំតតដល់ចាប់កម្មវិធីចឹងតាឥឡូវមីស្រីមាសបងប្អូនដូចចាប់ដើមវិញ្ញាណសន្ធិដ្ឋទៀតដល់ចានៅអត់សុកបាត់លហើយចង់លេងមន់លេងទាទៅហើយធុងយាយផងអីផងអូយគ្រប់សាប់សារពើចាមីចប៉ាដាក់ខ្ញុំនេះអញច្រាញ់ទៅរឿងបិជើងហ្នឹងហ្មងពណ៌សិតបៃតងបងប្អូនហើយអ្នកសូត្រនៅសូត្រចឹងទៀតទៅចានេះក្រុមគ្រួសារមកកៅជួបជុំគ្នាចឹងទៅមានអ្នកលេងចាលេងចឹងទៅនេះបងប្អូនគ្រប់សាប់សារពើហើយវាលេងកន្លែងណាអត់ចិត្តវាលើកយកទៅលេងកន្លែងផ្សេងទៀតចាប៊ីល្អដួលផ្កាប់មុខទៀតបងប្អូនអើយនិយាយទៅមីកៃលីគេកើតការនាំបងប្អូនគេដើរទស្សនកិច្ចនៅស្រុកភូមិយាយឥឡូវបន្ទាប់ពីសូត្រហើយហើយបងប្អូនអើយមីស្រីបាច់ផ្កាជាប់ពេញក្បាលដកអត់ចេញងស្អត់តតាត់បងប្អូនអើយមកក្បាលវាបងប្អូនអើយដូចសួនផ្កាចឹងអូស្អត់ណាស់ខ្ញុំដកអត់ចាញ់ទេដូចគេបិទខៅចឹងខ្ញុំនិយាយមែនបបត់តែម្ដងបន្ទាប់ពីហើយឲ្យបងប្អូនកើតការគេឲ្យហូបហូបជុំគ្នាទៅមីកៃលីពួយគ្រឿងកំប៉ុងកូនបង្កៅមួយមួយចាគឺតែប្រហាក់គឺពួយគ្រឿងកំប៉ុងតែម្ដងថ្ងៃនេះមានសឡការីមានជាមួយនឹងស្អីគេចាឆាមីសួរឆាឲ្យគ្រប់សាប់សារពើចឹងទៅខ្ញុំត្រូវជាដើរតួនាទីជាពុកមៀឆាចឹងត្រូវតែបញ្ចុកឲ្យកូនស៊ីកូនអីវាឆ្អែតទៅបងប្អូនរស់ស៊ីឲ្យបាញ់អាចឲ្យលន់ពេញស្រុកពេញភូមិនេះពឺទៅពឺទៅមួយមួយនេះគ្រឿងកំប៉ុងនេះចាអត់ប្រឡែងពីដៃទេហូណាស៊ីយកឆ្វាមចាយកបញ្ចុករៀងយឺតចឹងវាពួយប៉ាតដៃខ្លួនឯងម្ដងបងប្អូនឥឡូវកើតការស៊ីឲ្យមានកម្លាំងកាហាយគឺលេងនេះលេងនោះរុករកលៀនគៀនកោះគ្រប់សាប់សារពើហ្មងចាំមកតែ3ដងទេខ្ញុំធានាឲ្យថាយាយគឺវល់មុខហត់ព្រេងកាឡាតែម្ដងដែរឥឡូវកើតការគឺលេងជួបជុំធ្វើដូចស្គាល់គេតាំងការចឹងណាពួកហ្នឹងឥឡូវនេះគេកើតការជីងរងជាអីអូណ៎អូយបងប្អូនមកគ្នាជីកង់នេះផ្អើភូមិអស់ហើយអញអើយមិញស្រែកហៅផងអីផងប្រហែលនេះមិញស្រែកហៅមិញនិយាយកើតផងឲ្យខំស្រែកហៅក្មួយឲ្យចូលតែវិញខ្លាចគេបោកនេះអូយកៃលីមកដល់នេះហុកហើមកនេះមកផ្ទះយាយអើយអញអើយទៀតហើយក្បាលនោះធំណាស់មកវាចង់ចាប់មន់កៃលីដេកកំថៅអត់ទៅនេះតងោកតអីចង់បានប្រានស្រួលមិស័យបច្ចយនេះមិស័យមាសក្អកខងខងនោះសក់ធំធំតាហានេះអញខ្នាញ់ យសាក់ធំធំល្អណាស់។